សូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់លោកស្រីមច្បងគ្រូគ្រូដែលស្រឡាញ់នឹងពណ៌ខ្មៅណានេះគឺជាខាងរដ្ឋអំណាចខាងការពារពពួកខ្មោចព្រាយមុនអាគមសពបែបយ៉ាងទាំងអស់ណាផ្នែកខាងតាក់ទងការងាររស់ស៊ីធំតូចណាគឺពិសេសពិសាណាស់មួយខ្សែនេះគឺអមដោយធាតុទាំង4ណាហ្នឹងហើយធាតុទាំង4ឡតនៅលើនេះគឺជាប្រភេទឡតសេនាឆ្វេងស្ដាំគឺជាមង្គលឲ្យធាតុ4ណាហ្នឹងហើយហើយខាងក្រោមនេះគឺប្រភេទមុនអាគមណាជាប្រភេទដែលការពារពពួកខ្មោចព្រាយបិសាចផងទាំងឡាយទាំងពួងដែលប៉ុនប៉ងយាយីជីធិលើយើងណាមើលរំអិតនីមួយៗណាលោកគ្រូសាងខ្មោចសុតតែម្ដងដែលចង់បានយកទៅថែរក្សាបន្តនេះពិសេសពិសាណាស់ខ្សែមួយនេះមួយអង្គនេះគឺពិសេសមែនទែនបញ្ជាក់គឺខ្សែកឹបកណាហ្នឹងហើយនេះស្អាតណាស់បងប្អូនអើយកូនសិស្សគុណហើយលោកគ្រូអ្នកសាងគោស្រឡាញ់ដែរមួយអង្គនេះខាងផ្នែកខាងការពារផ្នែកខាងរដ្ឋអំណាចជួញដូរចិត្តឆ្ងាយក្តីណាចំណោមការងារធំតូចសពសារពើទាំងអស់ណាហ្នឹងហើយមើលបញ្ជាក់ឲ្យលម្អិតឲ្យបានមែនទែនណានឹងបញ្ជាក់លម្អិតនៃខ្សែកូនសង្កត់ណាហ្នឹងហើយពិសេសណាស់ក្នុងមួយអង្គនេះហ្នឹងហើយអូស្អាតមែនទែនហើយរំនេះជាប្រភេទជាត្រឡោកដូងណាហ្នឹងកម្មជាប្រភេទត្រឡោកដូងហ្នឹងហើយនេះជាទពុកកប់ខាងលើអូស្អាតណាស់កូនសិស្សគុណហើយគឺសាងហើយអបដិបហើយនេះគឺស្រឡាញ់ខ្លួនឯងដែរហ្នឹងណាបើសិនជាកូនសិស្សគុណណាមានចំណាប់អារម្មណ៍យកទៅថែអាសាបន្តនឹងអាចជួយដេញថ្លៃលោកគ្រូបានណាព្រោះជាប្រភេទកូនសកត់នេះគឺជាប្រភេទកូនសកត់ពិសេសសាងសិញពីសំណសុទ្ធតែចាំងសុទ្ធពីស្ពាន់ណាស្ពាន់សំទិសស្ពាន់ដែលស្រាលមែនតែនណាហ្នឹងហើយ។